8ខែផលដែលអ្នកគ្នាគួរជ្រើសរើសយកជាមួយនឹងគម្រោង Honor City Mirror សួស្តីអ្នកគ្នាខ្ញុំលីសាងហើយនឹងនាំអ្នកគ្នាមកពិនិត្យមើលកាន់តែលម្អិតជាមួយនឹងគម្រោង Honor City Mirror ទាំងអស់គ្នានិងបង្ហាញអ្នកគ្នាពី8យ៉ាងដែលគួរជ្រើសរើសក្នុងការទិញគម្រោងមួយនេះផាទី1គឺស្ថិតនៅលើមហាវិថីសម្ដេចតេជោហ៊ុនសែនដែលគេហៅកាត់ថាជាផ្លូវ60ម៉ែត្រមហាវិថីសម្ដេចតេជោហ៊ុនសែននឹងខ្លះជាផ្លូវដ៏សំខាន់មួយនៅក្នុងទីក្រុងភ្នំពេញដែលបានតភ្ជាប់ទៅកាន់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញថ្មីអ្នកគ្នាចំណាយមិនដល់ប្រមាណនាទីផងក៏អាចទៅដល់ជីបម៉ុងមេហ្គាម៉លសាលាអន្តរជាតិ ISPP ជាមួយនឹង Eon 3ផងដែរវាបានផ្ដល់ភាពងាយស្រួលក្នុងការធ្វើដំណើរទៅដល់កណ្ដាលទីក្រុងភ្នំពេញទៀតផងហើយផាទី2តកតជាមួយនឹងស្តង់ដារនៃបន្ទប់ខុនដូបន្ទប់ទាំងអស់នៅទីនេះគឺមានទំហំ38ម៉ែត្រការ៉េដែលមានភាពងាយស្រួលនិងមានផាសុកភាពស័ក្តិសមបំផុតសម្រាប់អ្នកធ្វើការនិងអ្នកជំនួយវ័យក្មេងនិងធ្វើការវិនិយោគទុននៅគម្រោងនេះផងដែរហើយផលទី3គឺមានតម្លៃសមរម្យគម្រោងនេះគឺមានតម្លៃចាប់ពី 50,000 ដុល្លារឡើងអ្នកគ្នាអ្នកតែងបង់ត្រឹមតែ 15% នៃតម្លៃយូនីតទេក៏អាចចូលរស់នៅបានដែរហើយអ្វីកាន់តែពិសេសមានការផ្តល់ជូនពិសេសក្នុងការបង់រំលោះដោយគ្មានការប្រាក់រយៈពេល2ឆ្នាំហើយផលទី4មិនត្រឹមតែមានតម្លៃល្អនោះទេនៅក្នុងនោះផងដែរគឺមានបរិក្ខារសហគមន៍ជាច្រើនដូចជា Sky Bar សួនលើដំបូលអាងហែលទឹកកន្លែងហាត់ប្រាណនិងបន្ទប់ការិយាល័យផងដែរគួរបញ្ជាក់ផងដែរថានៅក្បែរជាមួយគម្រោង On City Mero គឺមានសួនសហគមន៍ពណ៌បៃតងដ៏ធំមួយនៅចំកណ្ដាលគម្រោងតែម្ដងដែលមានទំហំ 35,000 ម៉ែត្រការ៉េផ្លូវពាណិជ្ជកម្ម 71,000 ម៉ែត្រការ៉េនិងកន្លែងកីឡាប្រហែល 2,800 ម៉ែត្រការ៉េហើយផលទី5គម្រោងនេះបានសាងសង់រួចរាល់ហើយអ្នកគ្នាអាចធ្វើការទស្សនាជាមួយគម្រោងនៅបន្ទប់របស់ On Mero បានដោយផ្ទាល់មិនចាំបាច់រងចាំយូរឬប្រព្រឹត្តរំអំពីហានិភ័យនៃការពង្រីកការសាងសង់តែងនឹងចូលនៅព្រៀងក្នុងថ្ងៃនេះហើយផលទី6គម្រោងនេះមានចម្ងាយត្រឹមតែ400ម៉ែត្រពីតាឡេបាសាក់ពីចំហៀងនៃភាគអាគ្នេយ៍នាគាអ្នកគ្នាអាចមើលឃើញជាមួយទស្សនវិជ្ជានៃតាឡេបាសាក់បានចំណែកភាគខាងលិចឈៀងខាងជើងវិញអ្នកគ្នាអាចមើលឃើញជាមួយនឹងទស្សនវិជ្ជាសួនសហគមន៍ដ៏ធំនៃគម្រោង On City ផងដែរហើយផលទី7ការយកចិត្តទុកដាក់ក្នុងការរចនាផ្ទៃខាងក្នុងនិងគ្រឿងបរិក្ខារទូចង្ក្រានម៉ាស៊ីនត្រជាក់ម៉ាស៊ីនទឹកក្តៅត្រូវបានបញ្ចូលរួចជាស្រេចអ្វីដែលអ្នកត្រូវធ្វើគឺបញ្ចូលគ្រឿងសង្ហារឹមរបស់អ្នកតែប៉ុណ្ណោះហើយផលទី8គឺផ្ដោតទៅលើការគ្រប់គ្រងចំណុចទ្របដល់ល្អនៃគម្រោងមួយនេះគម្រោងមួយនេះដែរបានផ្ដោតជួនការយកចិត្តទុកដាក់យ៉ាងខ្លាំងទៅលើការសម្អាតការថែទាំសួនច្បារក៏ដូចជាការដាំដើមឈើអ្វីកាន់តែពិសេសអ្នកគ្នាគឺបានផ្ដោតជួននៅសេវាសន្តិសុខ24ម៉ោងហើយអ្នកគ្នាគ្រាន់តែបង់សេវាបន្ថែមទៅលើការគ្រប់គ្រងផ្ទះសេវាកម្មជួលក៏ដូចជាការទូទាត់ថ្លៃទឹកភ្លើងតែប៉ុណ្ណោះផ្លាស់ប្ដូរពីការជួលមកខ្លះជាម្ចាស់ផ្ទះត្រឹមតែ 50,000 ដុល្លារតែប៉ុណ្ណោះក៏ទទួលបានជាមួយខុនដូដែលមានសម្ភារៈពេញលេញនិងសេវាកម្មល្អចា៎កុំចាំយូរពេកអ្នកគ្នាសល់តែប្រមាណយូនីតទៀតតែប៉ុណ្ណោះចាប់យកឱកាសនេះដើម្បីទទួលបានផ្ទះថ្មីនៅក្នុងគម្រោង On City Mero តអ្នកតំណងពួកយើងឥឡូវនេះដើម្បីទទួលព័ត៌មានបន្ថែមអំពី On City Mero ដើម្បីឲ្យផ្ទះក្នុងក្តីសម័យរបស់លោកអ្នកខ្លះជាការពិត